បាទសួស្តីអ្នកគ្នាឥឡូវខ្ញុំចេញមក review តូបបាទខ្ញុំ review សិតជប់ឡើងមកពេលថ្ងៃអត់ចង់ review ខ្ញុំ review ជប់ឡើងល្បីហើយខ្ញុំ review ខ្ញុំដាក់ YouTube ឲ្យបងប្អូនមើលទៀតខ្ញុំមក review យប់ឡើងមានយប់ឯម៉ោង7 5នាទីនេះមុខតូបប៉ុណ្ណេះហើយនេះឈ្មោះបាទអ៊ំហើយនេះកែចំថៃអត់តន់ធ្វើហើយទេនៅធ្វើស្អែកទៅធ្វើដាក់នៅនោះធ្វើស្អែកធ្វើដាក់នៅនេះអាហ្នឹងមកឈោងទៅហ្នឹងហើយប្រហែលកម្ពស់ត្រឹមចង្កេះអីហ្នឹងចិត្តដំការនេះចិត្តដំការនេះហើយមុខតូបប៉ុណ្ណាទៅកន្លែងមុខនេះកន្លែងអង្គុយតបចាំងភ្លើង GoPro វាអត់ focus ពលឺនេះOK កន្លែងអង្គុយកន្លែងអង្គុយកន្លែងអង្គុយនេះកន្លែងខ្ញុំជួយចិត្តអង្គុយជាងគេនេះជាមួយផ្កានេះផ្កា OK ផ្កាអានេះយើងចេញហើយយើងឧទាហរណ៍ជួយយើងធ្វើឲ្យអ្នកនរគ្នាមើលនេះយើងដើរអញ្ចឹងទៅអាចឃើញមកយើងងយើងដើរមកកំងបងមកឆាមួយអញ្ចឹងទៅហើយយើងអង្គុយចាំយើងអង្គុយចាំនេះក៏បានដែរនេះវាមុខតិចមុខនេះយប់ឡើងថតវាប្លែកនេះអញ្ចឹងនេះបងបងមកអង្គុយអញ្ចឹងអញ្ចឹងណារងទៀតនេះរងមួយទៀតនេះតកន្លែង private privacy ខ្លាំងមែនទេនេះតុកតុកឈើបាទតុកនេះធ្ងន់ណាស់បាទចង់ណាគេចង់លុយចង់អីក៏វ៉ាដែរដែបមកនេះទៅសឹបយប់មកយូសាញមកអែមកខ្ញុំតែបាន20%ម្ដងអូយដូចច្រើនណាស់ខ្ញុំទៅ review ដាក់ក្នុងទៀតនេះកន្លែងឃ្លាំងនេះកន្លែងអ្នកឆុងកន្លែងឆុងខ្ញុំអ្នកឆុងហ្នឹងអ្នកចង់បានអីអីគ្រប់សពអត់មានតែរបស់សៀមមួយទេដោះគោដោះគោតោះសាក់វិថងទៀតដោះគោអង្គ Indomil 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 នេះមច្ឆានេះជាមួយកែវធ្វើមច្ឆាសៃហើយមាន strawberry មាន passion អីចឹងណាហ្នឹងជុំប្រូណាធ្វើអត់គ្រប់នេះតូទឹកនេះត្រឹមអង្គុយមកហើយមកនេះកុំភ្លេចអានផងសូមស្វាគមន៍ជាមួយនឹងខ្ទមមច្ឆាការនេះ OK មកឃើញ welcome សូមអរគុណសម្រាប់ការគាំទ្រហើយក៏សូមអរគុណអ្នកនរគ្នាដែលបានមើលវីដេអូ vlog ខ្លីៗថតដាក់ YouTube ទម្រាំបានមានលុយទៅបោះតង់មកអីមែនទាំងអស់គ្នាបើមានឱកាសក្រោយមាន vlog ដើរលេងខ្ញុំនឹងផុសចូលក្នុង YouTube មុនគេ OK ប្រិយមិត្ត YouTube bye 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 មើលអីទៀត។